សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយបន្តផ្ទាល់របស់ VOA នៅរាត្រីថ្ងៃពុធទី30ខែសីហាឆ្នាំ2017នេះខ្ញុំសូពេជ្ជដានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ជាកិច្ចចាប់ផ្ដើមលោកឈឹមសុមេតនិងលោកភីសុភាដានឹងនាំមកជូនដើមរឿងព័ត៌មានសំខាន់ៗនៅរាត្រីនេះនៅក្រៅប្រទេសកូរ៉េខាងជើងបង្ហោះកំជុចមីស៊ីលប្រធានាធិបតីត្រាំនិយាយថាជំរឿសទាំងអស់ស្ថិតនៅលើតុពាណិជ្ជកម្មកើនឡើងជាមួយឥណ្ឌាអាចផ្ដល់នូវការការពារថ្មីសម្រាប់វៀតណាមក្នុងការប្រឆាំងនឹងចិនអាញាធរអាមេរិកចោទប្រកាន់ពួកមន្ត្រីសន្តិសុខរដ្ឋាភិបាលទួរគីដោយសារពួកគេបានវាយប្រហារពួកបាតុករសញ្ជាតិអាមេរិកអង្គការទេសន្ត្រប្រវេសថាមនុស្សប្រហែល 18,000 នាក់បានរត់គេចពីការវាយប្រយុទ្ធគ្នានៅក្នុងប្រទេសមីយ៉ាន់ម៉ាការផ្សាយរបស់ VOA នៅរាត្រីនេះយើងមានសេចក្តីរាយការណ៍អំពីលោកហ៊ុនសែនចំអករិះគន់ថាក្រុមប្រឆាំងកំពុងបន្តិចបង្អាក់ដំណើរការអភិវឌ្ឍនៅកម្ពុជាលោកហ៊ុនសែនបានថ្លែងទៅកាន់គណៈកម្មការនីកាត់ដេយ៉ាងដូចនេះថាយើងត្រូវស្គាល់ឲ្យច្បាស់អ្នកណាអ្នកដោះស្រាយការងារឲ្យពូនវប្បធម៌នយោបាយនៃអ្នកដឹកនាំប្រទេសយើងសព្វថ្ងៃគឺជាវប្បធម៌ឈរលើភាពคล้ายคล้ายដូចជាប្រជាធិបតេយ្យคล้ายคล้ายនីតិរដ្ឋคล้ายคล้ายនិងអភិវឌ្ឍคล้ายคล้ายសេចក្តីរាយការណ៍អំពីរដ្ឋាភិបាលទៀមទីឲ្យកាសែត The Cambodia Daily បង្ពន់ឲ្យឈប់យកលេសកិច្ចវេះពន្ធដោយសាររឿងនយោបាយបទសម្ភាសន៍របស់ VOA អំពីគណៈកម្មាធិការដើម្បីសិទ្ធិបោះឆ្នោតរបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសស្នើកោជបនិរិះគរប្រកាសរបស់ក្រសួងមហាផ្ទៃសម្រាប់ចោះឈ្មោះអ្នកបោះឆ្នោតថ្មីលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍និងបទសម្ភាសន៍នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយលោកឈឹមសុមេតនិងលោកភីសុភាដាសូមអញ្ជើញលោកសុមេតជាមុនចា៎អរគុណប្រទេសកូរ៉េខាងជើងបានទទួលស្គាល់ថាខ្លួនបានបាញ់បង្ហោះកំជុចមីស៊ីលផ្លុំមួយគ្រឿងលើប្រទេសជប៉ុនដោយនិយាយថាវិជការប្រឆាំងនិងសមយុទ្ធរួមគ្នាដែលកំពុងមានធ្វើដោយប្រទេសកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកនៅក្នុងអត្ថបទមួយចេញផ្សាយនៅព្រឹកថ្ងៃពុធនេះពីរដ្ឋធានីភ្នំយ៉ាងទីភ្នាក់ងារព័ត៌មានកណ្ដាលកូរ៉េជាផ្លូវការនៃប្រទេសកូរ៉េខាងជើងហៅកាត់ថា KCNA បានដកស្រង់ពាក្យសម្ដីមេដឹកនាំកូរ៉េខាងជើងឈ្មោះគីមយ៉ុងអ៊ុនដែលនិយាយថាសមយុទ្ធសម្រាប់ការបង្ហោះកំជុចមីស៊ីលប្លង់មានវងប្រតិបត្តិការមជ្ឈុំហ្វាសុងលេខ12ដូចជាសង្គ្រាមពិតប្រាកដមួយហើយជាជំហានទី1ដោយកងយោធាកូរ៉េខាងជើងសម្រាប់កិច្ចប្រតិបត្តិការក្នុងមហាសមុទ្រប៉ាស៊ីហ្វិកនិងជាការចាប់ផ្ដើមមានន័យមួយដើម្បីទប់ទល់និងកោះគួមលោកប្រធានាធិបតីកូរ៉េខាងត្បូងមូនយ៉ាអ៊ីននិងលោកមេដឹកនាំជប៉ុនស៊ីនជូអាបេបានយល់ស្របគ្នានៅក្នុងការសន្ទនាគ្នាមួយតាមទូរស័ព្ទនៅថ្ងៃពុធនេះថាគេត្រូវការឲ្យមានគំនិតសង្កត់ខ្លាំងបំផុតដើម្បីធ្វើឲ្យប្រទេសកូរ៉េខាងជើងចូលរួមក្នុងការសន្ទនាគ្នាសម្រាប់ដោះស្រាយវិបត្តិដែលកំពុងមាននេះលោកប៉ាស៊ូហ្យុនអ្នកនាំពាក្យប្រធានាធិបតីកូរ៉េខាងត្បូងបាននិយាយថាលោកប្រធានាធិបតីមូនបានមានប្រសាសន៍ថាការបង្ហោះមីស៊ីលប្លង់មានវងប្រតិបត្តិការមជ្ឈុំមួយគ្រឿងហោះពីលើដែនអាកាសនៃប្រទេសជប៉ុនមិនមែនគ្រាន់តែជាការបង្ករឿងមួយប៉ុណ្ណោះទេក៏ប៉ុន្តែជាអាកប្បកិរិយាខុសខើមួយដល់ប្រទេសជិតខាងមួយផងដែរលោករដ្ឋមន្ត្រីក្រសួងការបរទេសចិនវ៉ាងយីបាននិយាយប្រាប់ពួកអ្នកកសាននៅថៃពុទ្ធនេះថាប្រទេសចិនកំពុងធ្វើការជាមួយនឹងសមាជិកឯទៀតនៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិហើយសង្ឃឹមថាកិច្ចខិតខំប្រឹងប្រែងទាំងនេះអាចជួយដោះស្រាយវិបត្តិបរិមាណនេះដោយសន្តិវិធីប្រធានាធិបតី Donald Trump បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃអង្គារថាជំរឿសទាំងអស់មាននៅលើតុនៅក្រោយការបង្ហោះកំជុចមីស៊ីលថ្មីបំផុតនេះរបស់ប្រទេសកូរ៉េខាងជើងលំហូរនៃពាណិជ្ជកម្មឥណ្ឌាចូលទៅក្នុងប្រទេសវៀតណាមដែលជាប្រទេសកំពុងតែមានការរីកចម្រើនយ៉ាងឆាប់រហ័សបានពង្រឹងចំណងទំនាក់ទំនងផ្នែកពាណិជ្ជកម្មដើម្បីជួយរដ្ឋាភិបាលក្រុង
ហាណូយឲ្យបង្កើនសម្ព័ន្ធភាពជាមួយនឹងប្រទេសឥណ្ឌាដែលជាប្រទេសដ៏មានឥទ្ធិពលមួយនៅទ្វីបអាស៊ីនិងដើម្បីធ្វើឲ្យមានសមតុល្យចំពោះការពឹងផ្អែកទៅលើប្រទេសចិនដែលជាគូសត្រូវជាប្រវត្តិសាស្ត្ររបស់វៀតណាមការវិនិយោគរបស់ឥណ្ឌានៅក្នុងប្រទេសវៀតណាមបានកើនដល់ចំនួន 2,000 លានដុល្លារអាមេរិកហើយពាណិជ្ជកម្មទ្វេភាគីមានចំនួន 10,000 លានដុល្លារអាមេរិកក្នុងរយៈពេល1ឆ្នាំដែលគិតត្រឹមខែមីនាកន្លងទៅនេះនឹងបន្តកើនឡើងរហូតដល់ចំនួន 15,000 លានដុល្លារអាមេរិកនៅត្រឹមឆ្នាំ2020ខាងមុខនេះបើតាមការបញ្ជាក់របស់លោករ៉ាដាគ្រីស្ណាន់អនុប្រធានសភាពាណិជ្ជកម្មឥណ្ឌានៅក្នុងប្រទេសវៀតណាមកាលពីឆ្នាំមុនប្រទេសទាំងពីរបានឯកភាពគ្នាក្នុងការបង្កើនភាពជាដៃគូយុទ្ធសាស្ត្រដោយផ្តល់លទ្ធភាពឲ្យប្រទេសវៀតណាមអាចចូលទៅក្នុងទីផ្សាររបស់ឥណ្ឌាបានបន្ថែមទៀតហើយប្រទេសទាំងពីរនឹងទម្លាក់ពន្ធលើទំនិញនាំចូលនៅក្នុងឆ្នាំ2022ដែលជាផ្នែកមួយនៃកិច្ចព្រមព្រៀងពាណិជ្ជកម្មជាមួយនឹងបណ្ដាប្រទេសសមាគមអាស៊ានលោកគ្រីស្ណាន់បានបញ្ជាក់ថាជនជាតិឥណ្ឌាប្រហែល 80,000 នាក់ធ្វើដំណើរទៅប្រទេសវៀតណាមជារៀងរាល់ឆ្នាំជារឿយៗក្នុងឋានៈជាភ្ញៀវទេសចរស្វែងរកឱកាសអាជីវកម្មអរលោកអ្នកកំពុងស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយសំឡេងលេខ10របស់ VOA ពីរដ្ឋធានី Washington មហាគណៈវិនិច្ឆ័យមួយក្នុងរដ្ឋធានី Washington បានចោទប្រកាន់ជាផ្លូវការមនុស្ស19នាក់ដែលមានរួមបញ្ចូលទាំងមន្ត្រីសន្តិសុខរបស់រដ្ឋាភិបាលទួគី15នាក់ផងដែរដែលមានការតាក់ទិនជាមួយចំនួនវាតប់គ្នាមួយដែលបានកើតមានឡើងនៅក្នុងដំណើរទស្សនកិច្ចរបស់ប្រធាននាយកប្រទេសទួគី Recep Tayyip Erdogan នៅក្នុងរដ្ឋធានី Washington កាលពីខែឧសភាដែលការចោទប្រកាន់ជាផ្លូវការកាលពីខែអង្គារបានចោទប្រកាន់ពួកចន្ទចោតថាបានវាប្រហារទៅលើពួកបាតុករដែលធ្វើការតវ៉ាដោយសន្តិវិធីនៅខាងក្រៅផ្ទះឯកអគ្គរដ្ឋទូតនៃប្រទេសទួគីជនទាំង19នាក់នេះបានត្រូវចាប់ប្រកាន់ពីបទរួមគំនិតធ្វើអំពើទុច្ចរិតដើម្បីប្រព្រឹត្តឧក្រិដ្ឋកម្មមួយប្រកបដោយហិង្សាដែលជាបទឧក្រិដ្ឋមួយអាចមានទោសជាប់គុកអតិបរមាចំនួន15ឆ្នាំមនុស្សមួយចំនួនក្នុងបណ្ដាពួកជនទាំងនេះប្រឈមនឹងការចោទប្រកាន់បន្ថែមអំពីការវាយប្រហារដោយប្រើអាវុធដ៏ប្រឡាយក្នុងការជួបជុំជាមួយគណៈកម្មការកាត់ដេនៅថ្ងៃពុធនេះប្រធានគណបកប្រជាជនកម្ពុជាលោកហ៊ុនសែនបានឆ្លៀតវាយប្រហារលើគូបដិបករបស់ខ្លួនគណៈការបោះឆ្នោតនៅកម្ពុជានឹងឈានចូលមកដល់ក្នុងពេលឆាប់ៗខាងមុខដោយជៀសវាងការគំរាមប្រើពាក្យសង្គ្រាមលោកហ៊ុនសែនប្រើពាក្យសន្តិភាពដើម្បីលួងលោមអ្នកគាំទ្ររបស់ខ្លួនជំនួសវិញលោកនៅវណ្ណរិននៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃពុធនេះបានបន្តការពីនយោបាយអភិវឌ្ឍក្នុងវិស័យកាត់ដេររបស់គណៈបកកណ្ដាលអំណាចនិងថ្លែងចំអករិះគន់អតីតមេដឹកនាំគណៈបកជំទាស់លោកសំរងស៊ីដែលលោកអះអាងថាតែងតែបានព្យាយាមបន្តិចបង្អាក់ការអភិវឌ្ឍនៅក្នុងប្រទេសកម្ពុជាដោយស្នើឲ្យបរទេសកុំផ្ដល់ជំនួយកុំមកវិនិយោគនិងកុំទិញទំនិញពីកម្ពុជាថ្លែងទៅកាន់គណៈកម្មការនីកាត់ដេក្នុងជំនួបមួយនាព្រឹកថ្ងៃពុធក្នុងខណ្ឌដង្កោលោកហ៊ុនសែនព្យាយាមពន្យល់ពីសកម្មភាពវិជ្ជមានដែលរដ្ឋាភិបាលនិងគណៈបកកណ្ដាលអំណាចរបស់លោកបានធ្វើក្នុងការអភិវឌ្ឍប្រទេសកម្ពុជានិងវិស័យកាត់ដេរជាពិសេសព្យាយាមគៀងគររកវិនិយោគបង្កើតទីផ្សារនិងស្នើសុំជំនួយពីបរទេសជាដើមការនេះវាខុសពីក្រុមផ្សេងទៀតដែលលោកហ៊ុនសែនឲ្យឈ្មោះថាជាក្រុម3កុំគឺកុំផ្ដល់ជំនួយកុំមកវិនិយោគនិងកុំទិញទំនិញពីកម្ពុជាលោកបន្តថានយោបាយមួយនឹងត្រូវដាក់ចេញសម្រាប់ការប្រកួតប្រជែងនយោបាយក្នុងពេលបោះឆ្នោតខាងមុខរវាងក្រុមលោកដែលហៅថាក្រុម3សុំនិងក្រុម3កុំនោះដូច្នេះហើយយើងត្រូវស្គាល់ឲ្យច្បាស់អ្នកណាអ្នកដោះស្រាយការងារឲ្យពួកគាត់មិនមែនក្រុមប្រឆាំងទេហើយក៏មិនមែនក្រុម3កុំដែរក្រុម3កុំគឺជាក្រុមដែលបំផ្លាញផលប្រយោជន៍ពួកគាត់តែប៉ុណ្ណោះកុំប្រើជំនួយកុំមកវិនិយោគនិងកុំទិញទំនិញពីកម្ពុជាចំណុចទាំង3នេះគឺជាការប្រកួតប្រជែងខាងនយោបាយនៅពេលខាងមុខរវាង3សុំនិង3កុំដាក់ចេញជាការប្រកួតប្រជែងនៅក្នុងរង្វង់នៃក្របខណ្ឌនយោបាយនិងសកម្មភាពជាក់ស្តែង
ចំនួនជាមួយកម្មករនៅថ្ងៃពុធនេះគឺជាផ្នែកមួយនៃយុទ្ធនាការប្រចាំសប្តាហ៍របស់លោកហ៊ុនសែនចុះជួបកម្មករដែលអ្នកខ្លាំមើលយល់ថាជាការព្យាយាមយកចិត្តកម្មករមុនការបោះឆ្នោតជាតិឆ្នាំ2018ខាងមុខឧស្សាហកម្មកាត់ដេរនៅក្នុងប្រទេសកម្ពុជាបានផ្តល់ការងារដល់ប្រជាពលរដ្ឋខ្មែរប្រមាណ70ម៉ឺននាក់មុនឆ្នាំ2013ប្រាក់ឈ្នួលអបបរមារបស់កម្មកររោងចក្រមានចំនួនត្រឹមតែ100ដុល្លារអាមេរិកតែប៉ុណ្ណោះក៏ប៉ុន្តែប្រាក់ឈ្នួលបានកើនឡើងជាបន្តបន្ទាប់ក្រោយពីមានការធ្វើបាតុកម្មទាំងហិង្សានិងអហិង្សាកាលពីដើមឆ្នាំ2014កន្លងទៅបាតុកម្មទាមទារដំឡើងប្រាក់ឈ្នួលអហិង្សាមួយក្បែរផ្លូវវែងស្រេងត្រូវបានបង្ក្រាបដោយកម្លាំងកងទ័ពដែលគេដឹងថាជិតស្និទ្ធនឹងលោកហ៊ុនសែនគ្រានោះបណ្ដាលឲ្យកម្មករយ៉ាងហោចណាស់5នាក់ស្លាប់និងរបួសជាច្រើនអ្នកផ្សេងទៀតមកដល់ពេលនេះប្រាក់ឈ្នួលអបបរមារបស់កម្មកររោងចក្រត្រូវបានដំឡើងដល់153ដុល្លារក្នុងមួយខែក៏ប៉ុន្តែកម្មករនៅតែបន្តចាយវាយត្បិតបៀតតាមរយៈការបរិភោគអាហារគ្មានជីវជាតិគ្រប់គ្រាន់និងការប្រើប្រាស់មធ្យោបាយដឹកជញ្ជូនហួសចំណុះដែលជារឿយៗបណ្ដាលឲ្យមានគ្រោះថ្នាក់និងស្លាប់បាត់បង់ជីវិតក្នុងសន្ទរកថាទៅកាន់កម្មករជាង10000នាក់កាលពីថ្ងៃពុធនេះលោកហ៊ុនសែនក៏បានរំលឹកផងដែរថាការព្យាយាមអុចអាលរបស់ក្រុម3កុំនិងមេដឹកនាំដែលលោកហៅថាជាថៅកែបាតុកម្មក្នុងការបញ្ឆេះឲ្យមានបាតុកម្មជាច្រើនលើកច្រើនសារនេះពេលកន្លងមកបានធ្វើឲ្យបាត់ប្រយោជន៍កម្មករជាច្រើនលោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិត្រូវបានគេស្គាល់ថាជាអ្នកដឹកនាំកម្មករមួយរូបដ៏ល្បីល្បាញនៅក្នុងទសវត្សរ៍ឆ្នាំ90និងដើមទសវត្សរ៍ឆ្នាំ2000ហើយត្រូវបានគេហៅថាជាថៅកែបាតុកម្មឥឡូវខ្លឹមខ្លែងមើលទៅហើយជួនកាលគេបានត្រឹមចូលមកដើម្បីថាធ្វើបាតុកម្មដំឡើងពីវត្តតែប៉ុណ្ណោះបាតុកម្មបាតុកម្មបាតុកម្មទីចុងបំផុតគេបានប្រសិទ្ធនាមហៅថាជាថៅកែបាតុកម្មដោះស្រាយបានបញ្ហាអ្វីទៅការលើកឡើងរបស់លោកហ៊ុនសែនដែលកាន់អំណាចជាង3ទសវត្សធ្វើឡើងមិនប៉ុន្មានថ្ងៃក្រោយពីលោកសំរងស៊ីអតីតប្រធានគណៈបកជំទាស់ដ៏ធំនៅកម្ពុជាថ្លែងសារជាវីដេអូទៅកាន់ប្រជាពលរដ្ឋកម្ពុជាពីស្ថានភាពនយោបាយនៅក្នុងប្រទេសកម្ពុជាដែលលោកថាស្ថិតនៅក្នុងភាពដុនដាបជាងពេលណាណាទាំងអស់តាំងពីថ្ងៃចុះកិច្ចព្រមព្រៀងទីក្រុងប៉ារីសឆ្នាំ1991លោកសំរងស៊ីបានហៅសកម្មភាពថ្មីៗរបស់រដ្ឋាភិបាលលោកហ៊ុនសែនរួមទាំងការបណ្ដេញវិជាស្ថានជាតិប្រជាធិបតេយ្យ NDI ចេញពីប្រទេសកម្ពុជាការវាយប្រហារលើស្ថាប័នព័ត៌មាននិងការបិទវិទ្យុក្នុងស្រុកមួយចំនួនថាជារដ្ឋប្រហារដោយមិនប្រើអាវុធលោកសំរងស៊ីដែលកំពុងរស់នៅនីរទេសខ្លួនគេចវេះពីការកាត់ទោសបានបញ្ជាក់យ៉ាងដូចនេះអ្វីដែលនៅសេសសល់គ្រាន់តែជាសម្បកក្រៅតែប៉ុណ្ណោះគឺជារូបភាពคล้ายคล้ายដែលគ្មាននៃនឹងគ្មានខ្លឹមសារពិតប្រាកដឬក៏នៃមួយដែលគេយកទៅកែច្នៃដើម្បីធ្វើផ្ទុយស្រឡះពីនៃពិតប្រាកដនៃពាក្យនីមួយនីមួយវប្បធម៌នយោបាយនៃអ្នកដឹកនាំប្រទេសយើងសព្វថ្ងៃគឺជាវប្បធម៌ឈរលើភាពคล้ายคล้ายដូចជាប្រជាធិបតេយ្យคล้ายคล้ายនីតិរដ្ឋคล้ายคล้ายនិងអភិវឌ្ឍคล้ายคล้ายអតីតមេបកប្រឆាំងរូបនេះក៏បានអំពាវនាវឲ្យប្រជាពលរដ្ឋកម្ពុជារក្សាជំហរស្នេហាជាតិនិងរួមគ្នាបន្តការតស៊ូដើម្បីទាមទារសេរីភាពនិងយុត្តិធម៌ដល់ប្រទេសកម្ពុជាលោកសំរងស៊ីក៏បានអំពាវនាវផងដែរដល់ប្រជាពលរដ្ឋឲ្យទៅចុះឈ្មោះបោះឆ្នោតនិងត្រៀមខ្លួនសម្រាប់ការបោះឆ្នោតឆ្នាំ2018ប្រទេសកម្ពុជានឹងរៀបចំការបោះឆ្នោតជាតិនៅខែកក្កដាឆ្នាំ2018ខាងមុខដើម្បីជ្រើសតាំងតំណាងរាស្ត្រថ្មីនិងកំណត់យកគណៈបកកណ្ដាលអំណាចសម្រាប់រយៈពេល5ឆ្នាំទៅមុខក្នុងសន្ទរកថាទៅកាន់ក្រុមកម្មករកាលពីថ្ងៃពុធនេះលោកហ៊ុនសែនមិនបានគម្រាមបញ្ហាសង្គ្រាមនោះទេប្រសិនបើគណៈបកលោកចាញ់ឆ្នោតក៏ប៉ុន្តែលោកបញ្ជាក់ថាបើលោកនិងគណៈបកប្រជាជនកម្ពុជាស្ថិតនៅក្នុងអំណាចប្រទេសកម្ពុជានឹងនៅតែមានសន្តិភាពនិងការអភិវឌ្ឍរាជការពីរាជធានីភ្នំពេញខ្ញុំនៅវណ្ណរិន V
VOA ថ្ងៃទៀតតែប៉ុណ្ណោះដល់ពេលដែលម្ចាស់កាសែត The Cambodia Daily ត្រូវអនុវត្តកាតព្វកិច្ចបង់ពន្ធចំនួនជាង6លានដុល្លារអាមេរិកដល់រដ្ឋាភិបាលចាងវ៉ាងរងនៃកាសែតនេះស្នើឲ្យរដ្ឋាភិបាលនានាជួយអន្តរាគមន៍ទប់ស្កាត់កិច្ចខំខិតខំដែលមិនត្រឹមត្រូវរបស់រដ្ឋាភិបាលក្នុងការរឹបអូសទ្រព្យសម្បត្តិនិងបិទកាសែតខ្លួនអគ្គនាយកដ្ឋានពន្ធដារបានចេញសេចក្តីបំភ្លឺដោយស្នើឲ្យកាសែតនេះបង់ពន្ធឲ្យឈប់ប្រឌិតការប្រព្រឹត្តខុសនឹងការបង់ពន្ធនេះថាជារឿងនយោបាយលោកហុលរស្មីនៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅអគ្គនាយកដ្ឋានពន្ធដារនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានព្រមានកាសែត The Cambodia Daily ខ្លាំងៗឲ្យឈប់យកការគេចវេះមិនបង់ពន្ធជូនរដ្ឋមកធ្វើជារឿងនយោបាយនឹងក្រៅរំលឹកកាសែតនេះឲ្យបង់ពន្ធឬក៏ប្រឈមនឹងការអនុវត្តច្បាប់ដែលមានជាធរមាននេះបើយោងតាមសេចក្តីបំភ្លឺរបស់អគ្គនាយកដ្ឋានពន្ធដារដែល VOA ទទួលបានកាលពីល្ងាចថ្ងៃអង្គារកន្លងទៅសេចក្តីបំភ្លឺរបស់អគ្គនាយកដ្ឋានពន្ធដារកើតមានឡើងក្រោយប្រតិបត្តិសារព័ត៌មាន The Cambodia Daily បានចេញសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃច័ន្ទដោយបានលើកឡើងថាសេរីភាពសារព័ត៌មានកំពុងស្ថិតក្រោមការវាយប្រហារនៅក្នុងប្រទេសកម្ពុជាដោយរដ្ឋាភិបាលដែលកំពុងសម្ដៅមកបិទកាសែត The Cambodia Daily សេចក្តីបំភ្លឺរបស់អគ្គនាយកដ្ឋានពន្ធដារចុះថ្ងៃទី29ខែសីហាបានសរសេរថាក្រោយពីមានការបំភ្លឺជាច្រើនលើកច្រើនសារនឹងមានការជួបពិភាក្សាដោយផ្ទាល់រវាងអគ្គនាយកដ្ឋានពន្ធដារនិងតំណាងសារព័ត៌មាន The Cambodia Daily នាពេលថ្មីៗនេះអគ្គនាយកដ្ឋានពន្ធដារពិនិត្យឃើញថាសារព័ត៌មានមួយនេះនៅតែមិនព្រមទទួលយកការពិតដែលថាខ្លួនមិនបានបំពេញកាតព្វកិច្ចសារពើពន្ធបានត្រឹមត្រូវហើយនៅតែព្យាយាមទាញភ្ជាប់ការមិនបំពេញកាតព្វកិច្ចពន្ធដារថាជាចេតនានយោបាយរបស់រាជរដ្ឋាភិបាលកម្ពុជាក្នុងការប៉ុនប៉ងបិទកាសែតរបស់ខ្លួនទៅវិញអគ្គនាយកដ្ឋានពន្ធដារក៏បានអះអាងថាខ្លួនក៏បានរកឃើញថាកាសែត The Cambodia Daily ដែលបាននឹងកំពុងដំណើរការអាជីវកម្មរហូតមកមិនបានគោរពកាតព្វកិច្ចស្របតាមបទបញ្ញត្តិច្បាប់ស្ដីពីពន្ធដារនិងបានប្រព្រឹត្តអំពើកិច្ចវេះពន្ធរាប់ឆ្នាំដោយមិនប្រកាសបង់ពន្ធសូម្បីតែមួយរៀលណាសោះមិនតែប៉ុណ្ណោះថែមទាំងប្រមូលអាករលើតម្លៃបន្ថែមដែលជាថវិកាត្រូវបង់ជូនរដ្ឋដោយអ្នកប្រើប្រាស់យកទៅដាក់ហោប៉ៅផ្ទាល់ខ្លួនហើយចោតប្រកាន់មកលើរាជរដ្ឋាភិបាលខុសពីការពិតទៅវិញសេចក្តីបំភ្លឺនោះបានចោតសួរក្នុងន័យដើមថាតើករណីនេះគឺជាបញ្ហានយោបាយដែលរាជរដ្ឋាភិបាលគម្រាមទៅលើសេរីភាពសារព័ត៌មានឬយ៉ាងណាតើសារព័ត៌មានដទៃទៀតដែលបានប្រកាសបង់ពន្ធត្រឹមត្រូវមានអារម្មណ៍យ៉ាងណាដែរនៅពេលដែលគេឃើញកាសែត The Cambodia Daily មិនប្រកាសបង់ពន្ធបែបនេះតើនេះឬជាការប្រកួតប្រជែងស្មើភាពគ្នាដែលមជ្ឈដ្ឋានអ្នកជាប់ពន្ធគ្រប់រូបប្រាថ្នាចង់បានឬជាបញ្ហានយោបាយដើម្បីប៉ុនប៉ងបិទកាសែតមួយនេះក៏ប៉ុន្តែអ្នកស្រី Deborah Crisher Steele ចាងវាងរងកាសែត The Cambodia Daily បានបញ្ជាក់អ្នកសារព័ត៌មានតាមផ្សារអេឡិចត្រូនិកឬអ៊ីមែលថាកាសែត The Cambodia Dailyមិនដែលអាចឬប្រមូលអាករលើតម្លៃបន្ថែមហៅកាត់ថា VAT ដោយគ្មានលេខសម្គាល់ពន្ធដារនោះទេហើយរាល់លុយដុល្លារនៃ VAT ដែលបានប្រមូលឬចំណូលពន្ធដែលបានដកទុកត្រូវបានបង់អ្នកស្រីបានសរសេរតាមសារអេឡិចត្រូនិកឬអ៊ីមែលក្នុងន័យដើមថាប្រសិនបើពួកគេចង់បានផុសតាំងនេះពួកគេអាចមើលទៅលើវិក័យប័ត្រផ្ទាល់របស់ពួកគេក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានធ្វើការផ្សាយពាណិជ្ជកម្មជាមួយពួកយើងអស់រាប់ទសវត្សរ៍មកហើយដូច្នេះពួកគេបានដឹងហើយចាំបាច់ត្រូវផ្ដល់ការយល់ព្រមអ្នកស្រី Deborah Crisher Steele មិនបានឆ្លើយសំណួររបស់ VOA អំពីថាតើអ្នកស្រីនៅជឿថាការចាប់បង្ខំឲ្យបង់ពន្ធរបស់អគ្គនាយកដ្ឋានពន្ធដារជារឿងនយោបាយឬយ៉ាងណានោះឡើយមកដល់រសៀលថ្ងៃពុធនេះក្នុងកិច្ចខិតខំការពារប្រតិបត្តិការរបស់កាសែត The Cambodia Daily អ្នកស្រី Deborah បានថ្លែងនៅក្នុងសេចក្តីប្រកាសព័ត៌មានបន្ទាន់មួយដែល VOA ទទួលបានកាលពីថ្ងៃច័ន្ទថាកាសែត The Cambodia Daily កំពុងស្ថិតក្រោមការឡោមព័ទ្ធហើយថាចំនួនលុយដែលត្រូវបង់ដោយច្រើនដែលរដ្ឋាភិបាលកំណត់ឡើងសម្រាប់កាសែត The Cambodia Daily គឺជាការវាយប្រហារមួយមកលើសេរីភាពសារព័ត៌មានដែលគេគ្រាន់តែខ្លែងវាជារឿងចំនួនពន្ធដារមួយប៉ុណ្ណោះអ្នកស្រី Deborah ត្រូវបានដកស្រង់សម្ដីក្នុងសេចក្តីប្រកាសព័ត៌មាននោះក្នុងខ្លឹមសារដើមថារដ្ឋាភិបាលកម្ពុជាធ្វើផែនការរឹបអូសទ្រព្យសម្បត្តិរបស់ពួកយើងដែលជាការរំលោភបំពានទាំងស្រុងលើសន្ធិសញ្ញាវិនិយោគទ្វេភាគីនានាដែលកម្ពុជាបានចុះហត្ថលេខាដើម្បីផ្តល់ការការពារអ្នកវិនិយោគបរទេសក៏ដូចជាកាតព្វកិច្ចជាច្រើននៃអង្គការពាណិជ្ជកម្មពិភពលោកអ្នកស្រី Deborah ត្រូវបានដកស្រង់សម្ដីក្នុងខ្លឹមសារដើមបន្ថែមថារដ្ឋាភិបាលនានានៅជុំវិញពិភពលោកត្រូវចាត់វិធានការឥឡូវនេះ
ដើម្បីជួយវាយបំបែកកិច្ចខិតខំបិទកាសែតពួកយើងគ្រាដែរអសនវត្តនៃការបងពុនរបស់កាសែត The Cambodia Daily កំពុងខិតជិតមកដល់ក្រុមអង្គការសង្គមស៊ីវិលមួយចំនួនបានធ្វើយុទ្ធនាការតាមបណ្ដាញសង្គម Facebook ដោយបានលើកឡើងពីអំពាវនាវថា Save the Daily Save Free Media ឬជាភាសាខ្មែរជួយសង្គ្រោះ Cambodia Daily និងសេរីភាពសារព័ត៌មាននៅកម្ពុជាលោកយឿងសធិរាមន្ត្រីច្បាប់នៅអង្គការនៃអង្គការឃ្លាំមើលការបោះឆ្នោត Confrel យល់ថារដ្ឋាភិបាលគួរមានការយោគយល់ដល់កិច្ចការឯករាជ្យរបស់ស្ថាប័នព័ត៌មាន The Cambodia Daily ដោយរកវិធីសាស្ត្រដែលអាចឲ្យកាសែតនេះបានទូទាត់ប្រាក់ពន្ធផងនិងបានដំណើរការវិជ្ជាជីវៈរបស់ខ្លួនមកតទៀតផងលោកបានប្រាប់ VOA បន្ថែមថាការបិទកាសែតនេះអាចជាការបាត់បង់ប្រភពព័ត៌មានសំខាន់មួយសម្រាប់ដំណើរនៃការអនុវត្តលទ្ធិប្រជាធិបតេយ្យនិងកិច្ចអភិវឌ្ឍសង្គមនៅកម្ពុជារដ្ឋាភិបាលម្នាក់ឯងគឺថាมันអាចធ្វើទៅបានទេគឺថាវាតតមានអ្នកវិទ្យាជីវៈឯករាជ្យណាមួយដែលស្វែងរកនៅអង្គហេតុផ្សេងៗឬក៏ថាជាព្រឹត្តិការណ៍ផ្សេងៗដើម្បីយកមកកោះរំលើងមកបង្ហាញដើម្បីឲ្យរដ្ឋាភិបាលហ្នឹងមើលពីចំណុចខ្វះខាតទាំងនោះហើយធ្វើការកែប្រែដូច្នេះវាមានសារៈសំខាន់ណាស់ជាពិសេសក្នុងរបបប្រជាធិបតេយ្យដោយប្រទេសកម្ពុជាយើងគឺវាចាំបាច់ខ្លាំងមែនទែនបើមិនជាមានការបិទបែបនោះខ្ញុំគិតថាវាជាការប៉ះពាល់ដល់ធនធានសម្រាប់ដំណើរការប្រជាធិបតេយ្យនៅប្រទេសកម្ពុជាលោកបានថ្លែងបន្តថាវាប៉ះពាល់មួយទៀតគឺថាប៉ះពាល់ដល់ដំណើរការនៃការអភិវឌ្ឍប្រទេសរបស់យើងពីព្រោះយើងត្រូវការសម្លេងគ្រប់មជ្ឈដ្ឋានគ្រប់សម្លេងទាំងអស់ទោះបីជាសម្លេងរិះគន់ក្តីទោះបីជាសម្លេងឯករាជ្យក្តីសម្លេងមាននិន្នាការស្របជាមួយនឹងរដ្ឋាភិបាលក្តីគឺថាយើងត្រូវការទាំងអស់ហើយយកទស្សនៈទាំងអស់នោះមកពិចារណារដ្ឋាភិបាលបានដាក់ឧស្សាហនុវត្តឲ្យកាសែត The Cambodia Daily បង់ពន្ធឲ្យបានមុនថ្ងៃទី4ខែកញ្ញាបន្ថែមលើចំណាត់ការពន្ធដារដែលគេមើលឃើញថាជារឿងគួរឲ្យភ្ញាក់ផ្អើលនោះរដ្ឋាភិបាលកម្ពុជាកាលពីសប្តាហ៍មុនក៏បានប្រកាសបិទការិយាល័យវិទ្យាស្ថានជាតិប្រជាធិបតេយ្យ NDI នៅរាជធានីភ្នំពេញនិងបណ្តេញចេញបុគ្គលិកបរទេសរបស់អង្គការនេះចេញពីប្រទេសទាំងអង្គការ NDI និងកាសែត The Cambodia Daily បានដំណើរការនៅក្នុងប្រទេសកម្ពុជាអស់ជាង20ឆ្នាំមកហើយវិធានការទាំងនេះកើតមានឡើងនៅក្រោយការបោះឆ្នោតឃុំសង្កាត់កាលពីខែមិថុនាដែលអ្នកសង្កេតការណ៍មួយចំនួនមើលឃើញថាមានលក្ខណៈមិនទាន់សេរីនិងយុត្តិធម៌ពេញលេញនៅឡើយបន្ទាប់ពីមានចំណាត់ការតឹងរឹងរបស់រដ្ឋាភិបាលលោកហ៊ុនសែនដែលសម្រេចចិត្តបណ្តេញស្ថាប័នគាំទ្រប្រជាធិបតេយ្យនិងយាយីដល់ដំណើរការផ្សព្វផ្សាយរបស់សារព័ត៌មានឯករាជ្យសមាជិកសភាអាមេរិកគឺលោក Alan Lowenthal បញ្ញាថានឹងតស៊ូមតិក្នុងសភាសហរដ្ឋអាមេរិកទាំងមូលជាមួយនឹងក្រុមរបស់លោកដើម្បីជំរុញឲ្យមានសម្ពាធសេដ្ឋកិច្ចបន្ថែមលើកម្ពុជាលោក Alan Lowenthal នៃគណៈបកប្រជាធិបតេយ្យមកពីរដ្ឋ California និងជាសហប្រធានគណៈកម្មាធិការសភាដើម្បីពិនិត្យតាមដានស្ថានភាពនៅកម្ពុជា Congressional Cambodia Caucus ដែលយកចិត្តទុកដាក់ពីបញ្ហាកម្ពុជាបានថ្លែងប្រាប់ VOA ក្នុងកិច្ចសម្ភាសន៍ដាច់មុខមួយកាលពីថ្ងៃសុក្រកន្លងទៅថាសហគមន៍អន្តរជាតិរដ្ឋាភិបាលអាមេរិកាំងនិងសភាអាមេរិកាំងទាំងមូលចាំបាច់ត្រូវមានវិធានការបន្ថែមនឹងថ្កោលទោសលើរដ្ឋាភិបាលកម្ពុជាយ៉ាងណាក្តីសេចក្តីបំភ្លឺរបស់អគ្គនាយកដ្ឋានពន្ធដារបានលើកឡើងថាប្រសិនបើសហគមន៍អន្តរជាតិណាមួយដែលមាននានាការគ្រប់គ្រងកាសែត The Cambodia Daily ហើយមានបំណងចង់ដឹងច្បាស់បន្ថែមអំពីការកំណត់ពន្ធឡើងវិញនេះអគ្គនាយកដ្ឋានពន្ធដារនឹងស្វាគមន៍និងធ្វើបទបង្ហាញជូនលម្អិតអំពីករណីនេះអគ្គនាយកដ្ឋាននេះក៏បានអះអាងថាខ្លួនបានចំណាយពេលរាប់ឆ្នាំក្នុងការស៊ើបអង្កេតប្រមូលផ្ដុំព័ត៌មានពាក់ព័ន្ធនឹងកាសែត The Cambodia Daily សម្រាប់ធ្វើជាមូលដ្ឋានក្នុងការកំណត់ពន្ធឡើងវិញនេះរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA អនឡូណានាងជាទីមេត្រីនៅក្នុងការផ្សាយរយៈពេល30នាទីចុងក្រោយជាបន្តបន្តទៅទៀតនេះក្រោយព័ត៌មានលេខទី2យើងខ្ញុំមានបទសម្ភាសរបស់ VOA អំពីគណៈកម្មាធិការដើម្បីសិទ្ធិបោះឆ្នោតរបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសស្នើកោជបនារីកោប្រកាសរបស់ក្រសួងហាផ្ទៃសម្រាប់ចោះឈ្មោះអ្នកបោះឆ្នោតថ្មីសេចក្តីរាយការណ៍អំពីជនរងគ្រោះដោយការរំលោភផ្លូវភេទពីសំណាក់ក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមត្រូវការការថែទាំការពារនិងភាពយុត្តិធម៌
តទៅទៀតនេះលោកឈឹមសុមេតនិងលោកភីសុភីតានឹងជួនដើមរឿងព័ត៌មានសំខាន់ៗជាលើកទី2កូរ៉េខាងត្បូងអំពាវនាវឲ្យមានការដាក់ទណ្ឌកម្មនិងការផ្តល់ជំនួយដល់កូរ៉េខាងជើងដែលមានអាវុធបរិមាណណូជាប់ជូហាវីបានចាក់ចេញពីរដ្ឋតិចសាសក្នុងល្បឿនយឺតៗប៉ុន្តែទឹកជំនន់នៅតែជាបញ្ហាប្រឈមដដែលមន្ត្រីអង្គការសហប្រជាជាតិជាន់ខ្ពស់ម្នាក់និយាយថាប្រធានាធិបតីត្រឹមប្រហែលញុះញង់ឲ្យមានអំពើហិង្សាប្រឆាំងនឹងបណ្ដាញផ្សាយព័ត៌មានការបាញ់វិស័យរបស់កូរ៉េខាងជើងកាលពីថ្ងៃអង្គារម្សិលមិញអាចរារាំងដល់កិច្ចចរចាជាមួយសហរដ្ឋអាមេរិកលំដាប់តទៅទៀតនេះលោកឈឹមសុមេតនិងលោកភីសុភីតានឹងជួនព័ត៌មានទាំងស្រុងចាសសូមអញ្ជើញលោកសុមេតអរគុណប្រទេសកូរ៉េខាងត្បូងនៅតែបន្តសុំឲ្យមានកំណើនជំនួយដល់ប្រទេសកូរ៉េខាងជើងទោះណាជារដ្ឋាភិបាលក្រុងព្យុងយ៉ាងនៅតែធុតថេសបរិមាណូនិងកំជួយមីស៊ីលផ្លោងគ្មានការសម្របសម្រួលដោយបំពេញលើការដាក់ទណ្ឌកម្មរបស់អង្គការសហប្រជាជាតិចាប់តាំងពីចូលកាន់តំណែងកាលពីខែឧសភាមកលោកប្រធានាធិបតីកូរ៉េខាងត្បូងមូនជេអ៊ីនបានខិតខំព្យាយាមធ្វើឲ្យមានតុល្យភាពរវាងការគ្រប់គ្រងដល់ការដាក់ទណ្ឌកម្មនិងការឈោងដៃទៅរកកូរ៉េខាងជើងដើម្បីបញ្ចុះបញ្ចូលរដ្ឋាភិបាលរបស់គីមយុងអ៊ុនឲ្យស្វាស្វែងរកដំណោះស្រាយដោយសន្តិវិធីដល់វិបត្តិបរិមាណូនៅលើឧបទ្វីបកូរ៉េនៅក្រោយមានការបាញ់បង្ហោះកំជួយមីស៊ីលប្លង់មានវងប្រតិបត្តិការមជ្ឈុំរបស់ប្រទេសកូរ៉េខាងជើងដែលបានហោះកាត់ដែនអាកាសរបស់ប្រទេសជប៉ុនកាលពីខែអង្គារមកលោកមូនបាននិយាយតាមទូរស័ព្ទជាមួយលោកនាយករដ្ឋមន្ត្រីជប៉ុន Shinzo Abe មេដឹកនាំទាំងពីរអ្នកនេះបានយល់ស្របគ្នាឲ្យមានកំណើនការដាក់ទណ្ឌកម្មដើម្បីការបង្កើនការដាក់ទណ្ឌកម្មនេះដល់កម្រិតខ្ពស់បំផុតលើប្រទេសកូរ៉េខាងជើងដើម្បីធ្វើឲ្យរដ្ឋាភិបាលក្រុងព្យុងយ៉ាងគ្មានជម្រើសក៏ប៉ុន្តែនឹងវិលត្រឡប់មកធ្វើការចរចាវិញនេះបើតាមសេចក្តីថ្លែងការណ៍មួយពីវិមានពណ៌ខៀវ Blue House របស់ប្រធានាធិបតីនៃប្រទេសកូរ៉េខាងត្បូងនៅថ្ងៃពុធនេះលោក Park Soo-hyun អ្នកនាំពាក្យប្រធានាធិបតីកូរ៉េខាងត្បូងបាននិយាយថាលោកប្រធានាធិបតីមូនបានមានប្រសាសន៍ថាការបាញ់បង្ហោះកំជួយមីស៊ីលប្លង់មានវងប្រតិបត្តិការមជ្ឈុំដែលហោះលើដែនអាកាសនៃប្រទេសជប៉ុនមិនមែនគ្រាន់តែជាការបង្ករឿងមួយទេក៏ប៉ុន្តែជាអកប្បកិរិយាខុសឃើញមួយប្រឆាំងនឹងប្រទេសជិតខាងមួយរបស់ផងខ្លួនលោកប្រធានាធិបតីនៃប្រទេសកូរ៉េខាងត្បូងក៏បានបញ្ជាឲ្យមានសមយុទ្ធទម្លាក់គ្រាប់បែកមួយដែលមានការចូលតាក់ទិនដោយកងយន្តហោះប្រតិកម្មប្រយុទ្ធកាលពីថ្ងៃអង្គារដើម្បីបង្ហាញអំពីកំណើនការប្រឹងប្រែងជាស្រេចរបស់កងកម្លាំងនៃប្រទេសកូរ៉េខាងជើងអូសំទោសរបស់ប្រទេសកូរ៉េខាងត្បូងដើម្បីឆ្លើយតបនឹងការបង្ករឿងណាមួយពីប្រទេសកូរ៉េខាងជើងនៅថ្ងៃពុធនេះទីក្រុង Houston រដ្ឋ Texas សហរដ្ឋអាមេរិកនៅទីបំផុតបានទូស្រាលមួយចំនួនពីការធ្លាក់ភ្លៀងដែលបង្កឲ្យមានទឹកចំនួនកន្លងមកស្របពេលដែលខ្យល់ព្យុះ Harvey បានធ្វើដំណើរចេញពីតំបន់ភាគខាងកើតរដ្ឋ Texas ឆ្ពោះទៅកាន់រដ្ឋ Louisiana ដែលនៅក្បែរខាងអ្នកព្យាករណ៍ធាតុអាកាសបានព្យាករណ៍ថាតំបន់ទីក្រុង Houston នឹងមានភ្លៀងធ្លាក់ប្រហែល2សង់ទីម៉ែត្របន្ថែមទៀតនៅថ្ងៃពុធនេះហើយនឹងមានមេឃស្រឡះបើកថ្ងៃឡើងវិញនៅថ្ងៃសុក្រខាងស្អែកតំបន់នេះទាំងមូលនៅតែប្រឈមនឹងការដោះស្រាយជាមួយនឹងទឹកជំនន់លិចលង់ដែលបណ្ដាលមកពីខ្យល់ព្យុះ Harvey នេះដែលចាប់តាំងពីថ្ងៃទី24ខែសីហាមកបានបង្អល់ភ្លៀងក្នុងកម្រិតជាង130សង់ទីម៉ែត្រនៅតាមកន្លែងខ្លះអាជ្ញាធរពាក់ព័ន្ធនៅក្នុងរដ្ឋ Texas បាននិយាយថាក្រុមអ្នកជួយសង្គ្រោះបានជួយមនុស្សជាង 13,000 នាក់ចេញពីផ្ទះសម្បែងរបស់ពួកគេដែលលិចលង់ដោយសារទឹកជំនន់ហើយមនុស្សរាប់ពាន់អ្នកផ្សេងទៀតកំពុងស្នាក់នៅក្នុងកន្លែងស្នាក់នៅបណ្ដោះអាសន្នដែលបង្កើតឡើងនៅឯមជ្ឈមណ្ឌលសន្និបាតក្រុង Houston កន្លងមកមនុស្សយ៉ាងតិច13អ្នកត្រូវបានគេរាយការណ៍ថាបានស្លាប់ពាក់ព័ន្ធនឹងខ្យល់ព្យុះនេះអាជ្ញាធរមិនទាន់បានបញ្ជាក់អះអាងអំពីចំនួនអ្នកស្លាប់នេះទេប៉ុន្តែបាននិយាយថាចំនួនអ្នកស្លាប់និងរបួសអាចកើនឡើងនៅពេលដែលទឹកជំនន់ចាប់ដើមស្រកចុះអ្នកស្រី Sarah Sanders អ្នកនាំពាក្យសេដ្ឋកិច្ចមានបាននិយាយថានៅថ្ងៃសៅរ៍ខាងមុខនេះលោកប្រធានាធិបតី Donald Trump នឹងធ្វើដំណើរទៅកាន់កន្លែងរងគ្រោះណាដែលលោកមិនបានទៅកាលពីថ្ងៃអង្គារម្សិលមិញវា
មន្ត្រីអង្គការសហប្រជាជាតិជាន់ខ្ពស់បំផុតខាងសិទ្ធិមនុស្សបានព្រមានថាការរិះគន់ច្រើនដងរបស់ប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំដល់បណ្ដាញផ្សាយព័ត៌មានអាចញុះញង់ឲ្យមានអំពើហិង្សាប្រឆាំងនឹងពួកអ្នកកសិកម្មត្រាំបានធ្វើការវាយប្រហារតាមពាក្យសម្ដីជាទៀងទាត់ប្រឆាំងនឹងអង្គការព័ត៌មានធំៗដូចជាសារព័ត៌មាន The New York Times កាសែត The Washington Post និងបណ្ដាញទូរទស្សន៍ CNN ជាដើមដូចជាការពីដើមខែនេះគាត់បានរិះគន់ដល់អង្គការព័ត៌មានអំពីការរាយការណ៍របស់ពួកគេអំពីការប្រជុំរលីហឹង31ចាត់ចែងដោយពួកជនស្បែកសដែលយល់ថាពួកគេជាមនុស្សអត់ចារនៅក្នុងទីក្រុង Charlotteville រដ្ឋ Virginia ដោយគាត់ហៅក្រុមអ្នកសារព័ត៌មានថាជាពួកមនុស្សមិនទៀងត្រង់លោក Zed Ra'ad Al Hussein អគ្គស្នងការអង្គការសហប្រជាជាតិខាងសិទ្ធិមនុស្សបានមានប្រសាសន៍នៅថ្ងៃពុធនេះនៅក្នុងទីក្រុង Geneva ថាការហៅអង្គការព័ត៌មានទាំងនេះថាខ្លាញ់បន្លំធ្វើឲ្យមានការខូចខាតច្រើនហើយការនិយាយយោងបែបនេះដល់ពួកអ្នកកសិកម្មទាំងនេះដែលជាបុគ្គលខ្ញុំត្រូវតែសួរសំណួរថាតើនេះមិនមែនជាការញុយញងឲ្យអ្នកឯទៀតវាប្រហារពួកអ្នកកសិកម្មមែនឬទេលោកអាហ៊ូសែនបានមានប្រសាសន៍ថាហើយសន្មតថាអ្នកកសិកម្មម្នាក់មកពីអង្គការព័ត៌មានណាមួយក្នុងបណ្ដាអង្គការសារព័ត៌មានទាំងនេះត្រូវរងគ្រោះដោយការវាយប្រហារតើប្រធានាធិបតីអាមេរិករូបនេះទទួលខុសត្រូវដល់ការនេះឬទេការបាញ់សាឡបងក្របផ្លោមវិសីរបស់កូរ៉េខាងជើងហោះពីលើប្រទេសជប៉ុនកាលពីថ្ងៃអង្គារម្សិលមិញបានបង្ហាញថារបបដឹកនាំរបស់លោកគីមចុងអ៊ុនគ្មានគោលបំណងក្នុងការកាត់បន្ថយល្បឿននៅមហិច្ឆតាអាវុធនុយក្លេអ៊ែររបស់ខ្លួននោះទេហើយអរិយបទបែបនេះអាចនឹងរារាំងដល់ឱកាសចរចាណាមួយរវាងសហរដ្ឋអាមេរិកនិងរដ្ឋាភិបាលក្រុងភ្ជុងយ៉ាងនេះបយងតាមការបញ្ជាក់របស់អ្នកវិភាគនានាក្របផ្លោមវិសីនេះបានបាញ់ចេញពីមូលដ្ឋានទ័ពអាកាសស៊ូណាននៅជិតប្រលានយន្តហោះអន្តរជាតិភ្ជុងយ៉ាងក្របមីស៊ីននេះហោះបានចម្ងាយ2700គីឡូម៉ែត្រនិងមានរយៈកម្ពស់ប្រហែល550គីឡូម៉ែត្រដោយវាបានហោះពីលើកោះហុកកៃដូរបស់ជប៉ុននិងធ្លាក់ចូលទៅក្នុងមហាសមុទ្រប៉ាស៊ីហ្វិកបន្ទាប់ពីហោះបានរយៈពេល14នាទីមកក្រសួងការពារជាតិសហរដ្ឋអាមេរិកបានវាយតម្លៃថាក្របមីស៊ីននេះគឺជាក្របផ្លោមមីស៊ីលដែលហោះបានចម្ងាយមធ្យមឈ្មោះ Hwa Song 12ដែលជាក្របមីស៊ីលដូចគ្នាទៅនឹងក្របមីស៊ីលដែលកូរ៉េខាងជើងបានសន្យាថានឹងបាញ់ចូលដែនទឹកជិតកោះគួមរបស់សហរដ្ឋអាមេរិកកាលពីលើកមុនលោក Gary Samoa ដែលជាអ្នកធ្វើការលើកិច្ចការគ្រប់គ្រងអាវុធនៅក្រោមការដឹកនាំរបស់អតីតប្រធានាធិបតីសហរដ្ឋអាមេរិកលោក Barack Obama បាននិយាយថាការសាកល្បងក្របមីស៊ីលរបស់កូរ៉េខាងជើងលើកនេះគឺជាសារនយោបាយដ៏សំខាន់មួយពីលោក Kim Jong Un ដែលបង្ហាញថាលោកមិនខ្លាចការគម្រាមកំហែងរបស់សេចក្តីសម្រេចក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិឬក៏មិនខ្លាចការគម្រាមកំហែងនៃការធ្វើសមយុទ្ធយោធារវាងសហរដ្ឋអាមេរិកនិងកូរ៉េខាងត្បូងនោះទេលោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេស Theresa May បានអញ្ជើញទៅដល់ប្រទេសជប៉ុននៅថ្ងៃពុធនេះដើម្បីបំពេញទស្សនកិច្ច3ថ្ងៃដែលត្រូវរំពឹងថានឹងផ្តោតការយកចិត្តទុកដាក់លើការចាក់ចែងរបស់ប្រទេសអង់គ្លេសពីសហភាពអឺរ៉ុបដែលគេហៅថា Brexit ពាណិជ្ជកម្មនិងសន្តិសុខលោកស្រី May បានចាប់ផ្តើមទស្សនកិច្ចរបស់លោកស្រីនៅក្នុងទីក្រុង Kyoto រាជធានីបុរាណនៃប្រទេសជប៉ុនដែលនៅទីនោះលោកស្រីនឹងចូលរួមក្នុងពិធីឆុងតែមួយតាមប្រពៃណីជប៉ុននិងពិសារអាហារពេលយប់ជាមួយលោកនាយករដ្ឋមន្ត្រីជប៉ុន Shinzo Abe ជំនួបផ្លូវការរបស់លោកស្រីជាមួយលោក Abe និងមន្ត្រីជប៉ុនឯទៀតមានកំណត់នឹងធ្វើនៅថ្ងៃប្រហោះស្អែកនៅក្នុងទីក្រុង Tokyo នេះជាដំណើរទស្សនកិច្ចលើកទី1របស់មានដឹកនាំអង់គ្លេសរូបនេះក្នុងប្រទេសជប៉ុនចាប់តាំងពីលោកស្រីបានខ្លាយទៅជានាយករដ្ឋមន្ត្រីកាលពីខែកក្កដាឆ្នាំ2016មកគណៈប្រតិភូមួយរបស់ពួកមានដឹកនាំជំនួញអង់គ្លេសបានអមដំណើរលោកស្រីនាយករដ្ឋមន្ត្រីមេសេចក្តីថ្លែងការណ៍ព័ត៌មានមួយចេញផ្សាយដោយការិយាល័យរបស់លោកស្រីនាយករដ្ឋមន្ត្រីបាននិយាយថាគណៈប្រតិភូមួយនឹងបង្ហាញការទុកចិត្តដូចគ្នាដល់ទំនាក់ទំនងសេដ្ឋកិច្ចរវាងប្រទេសអង់គ្លេសនិងប្រទេសជប៉ុននៅពេលយើងចាក់ចេញពីសហភាពអឺរ៉ុបនឹងដល់សក្តានុពលនៃការលូតលាស់ក្នុងពេលអនាគតគណៈកម្មាធិការដើម្បីសិទ្ធិបោះឆ្នោតរបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសស្នើសុំឲ្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតនារីកោប្រកាសរបស់ក្រសួងមហាផ្ទៃដែលបន្ថែមនីតិវិធីក្នុងការចោះឈ្មោះអ្នកបោះឆ្នោតថ្មីអង្គការនេះចាត់ទុកថា
ចាត់ទុកការប្រកាសរបស់ក្រសួងដែលតម្រូវឲ្យពលរដ្ឋស្នាក់នៅកន្លែងណាមួយរយៈពេល30ថ្ងៃមុននឹងអាចចុះឈ្មោះបាននិងមានផលប៉ះពាល់ដល់ពលករចំណាក់ស្រុកនិងពលរដ្ឋខ្មែរនៅក្រៅប្រទេសដែលចង់ទៅចូលរួមបោះឆ្នោតក្នុងពេលខាងមុខសូមលោកអ្នកនាងស្ដាប់បទសម្ភាសន៍រវាងលោកម៉ែនកឹមសេងនៃ VOA ជាមួយនឹងលោកសេងសុភ័ណ្ឌប្រធានគណៈកម្មាធិការនេះដូចតទៅសូមជម្រាបសួរលោកសេងសុភ័ណ្ឌបាទជម្រាបសួរលោកសេងនៅក្នុងសេចក្តីថ្លែងការណ៍របស់ខាងគណៈកម្មាធិការដើម្បីសិទ្ធិបោះឆ្នោតរបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសហៅថាសេរ៉ុករបស់លោកនឹងដែលចេញផ្សាយកាលពីថ្ងៃទី23ខែសីហាលោកបានសម្ដែងនៅការខកចិត្តជាប្រតិកម្មនឹងប្រកាសរបស់ក្រសួងមហាផ្ទៃពាក់ព័ន្ធជាមួយនឹងនីតិវិធីនៃការចុះឈ្មោះបោះឆ្នោតថ្មីបាទតើលោកអាចបញ្ជាក់បានទេថាតើលោកមើលឃើញយ៉ាងម៉េចបានជាលោកចេញប្រតិកម្មជំទាស់នឹងការសម្រេចរបស់ក្រសួងមហាផ្ទៃនៅប្រទេសកម្ពុជានឹងបាទបាទចំណុចទី1គឺសម្រាប់យើងដែលដឹកសីរ៉កឬក៏គណៈកម្មាធិការដើម្បីសិទ្ធិបោះឆ្នោតរបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសយើងនៅតែរត់ទឹងចាំមើលឲ្យរដ្ឋសភានឹងអនុម័តច្បាប់ដើម្បីដាក់កាយឡ័យឲ្យពួកយើងចុះឈ្មោះបោះឆ្នោតនៅតាមក្រៅប្រទេសមណ្ឌលនៅក្រៅកាយឡ័យក្រៅប្រទេសប៉ុន្តែអ្វីដែលធ្វើឲ្យយើងភ្ញាក់ផ្អើលហើយខកចិត្តគឺការប្រកាសរបស់ក្រសួងមហាផ្ទៃដែលបានដាក់កំហិតថាអ្នកចុះឈ្មោះឆ្នោតត្រូវតែរស់នៅក្នុងអាយុឋាននឹងឲ្យបាន30ថ្ងៃជាកំហិតដើម្បីអាចមានសុពលភាពអាចទៅចុះឈ្មោះឆ្នោតបានដោយមានសម្បត្តិបញ្ជាក់យើងហៅក8ឬក9នឹងពីអាជ្ញាធរពីប៉ោះប៉ូលីសហើយភ្ជាប់ទៅជាមួយនឹងអត្តសញ្ញាណប័ណ្ណទៅផាច់ចោះឈ្មោះបោះឆ្នោតបានទៅលើបាទតើក្រុមណាខ្លះទៅដែលអាចប៉ះទង្គិចនៅក្នុងការចោះឈ្មោះបើយោងតាមប្រកាសបើតាមការមើលឃើញរបស់លោកនោះបាទបាទប៉ះទង្គិចទាំងពលរដ្ឋកម្មករខ្មែរចំណាក់ស្រុកប៉ះទង្គិចទាំងពលរដ្ឋខ្មែរដែលនៅប្រទេសទី3ជាចិនត្រៃហើយក៏ប៉ះទង្គិចទាំងពលរដ្ឋខ្មែរនៅក្នុងប្រទេសផងដែរជាពិសេសកម្មករដែលតែងតែធ្វើចលនាក្នុងការរកការងារធ្វើពីតំបន់មួយទៅតំបន់មួយពីភ្នំពេញទៅព្រំដែនពីស្វាយរៀងអីចឹងទៅគឺគាត់ពួកគាត់បាត់សង្កេតទាំងអស់កាលណាគាត់ទៅធ្វើបានការងារថ្មីទៅទៅ4 10ថ្ងៃមួយអាទិត្យពីរអាទិត្យអីគាត់មិនអាចរស់នៅបានគ្រប់ចំនួនហ្នឹងអញ្ចឹងវាអាចបាត់សង្កេតដែរចំណុចនេះគឺបាត់សង្កេតភាគច្រើនគឺពលករទាំងក្នុងស្រុកនិងក្រៅស្រុកហ្នឹងឯងបាទតើវាមានបញ្ហាយ៉ាងម៉េចបានជាបើតាមការរៀបរាប់របស់លោកហ្នឹងទៅដូចជាការបោះជំហានមួយជំហានថយក្រោយទៅវិញក្រោយពីមានការតស៊ូមតិរបស់លោកដោយសរសេរលិខិតតាមខ្ញុំនៅចាំបានទៅលោកសុនឆៃនៅគណៈបកសង្គ្រោះជាតិផងទៅខាងក្រសួងមកទីលោកសខេងផងឲ្យមានការស្រួលរៀបចំនៅស្ថានីយ៍ចុះឈ្មោះនៅក្រៅប្រទេសហើយមិនត្រឹមតែប៉ុណ្្នឹងទេมันបានធ្វើតាមបែរជាថែមលក្ខខណ្ឌកាន់តែលំបាកជាងមុនតើមូលហេតុនេះបានជាមានការដើរថយក្រោយបែបអញ្ចឹងបាទតែខ្ញុំមកយល់ថានេះជាការថយក្រោយឬក៏ជាអ្វីទេក៏ខ្ញុំយល់ថាជានីតិវិធីមួយធ្វើការដែលខ្វះតម្លាភាពហើយនឹងនីតិក្រមក្នុងការអនុវត្តច្បាប់ព្រោះអីគួរជោគបជាស្ថាប័នមួយឯករាជ្យហើយជាឋានានុក្រមមួយស្ថិតនៅក្រមច្បាប់រដ្ឋធម្មនុញ្ញអញ្ចឹងសេចក្តីប្រកាសអ្វីផ្សេងៗគួរតែចេញពីគួរជោគបគួរតែចេញពីសមាជិកទាំង9រូបរបស់គណៈកម្មការជាតិរៀបចំការបោះឆ្នោតនឹងដើម្បីកំណត់នៅការចោះឈ្មោះឆ្នោតទេវលីឬក៏ទីអាស័យដ្ឋានអីចឹងហើយចេញហើយទៅឲ្យមានការសហការពីក្រសួងមហាផ្ទៃប៉ុន្តែការដែលក្រសួងមហាផ្ទៃចេញសេចក្តីប្រកាសនេះហាក់ដូចជារំលោភទៅលើយុត្តាធិការរបស់គយច្បអានេះដែលយើងមើលឃើញហើយចំណែកការដាក់ញត្តិរបស់យើងឲ្យពលរដ្ឋខ្មែរនៅក្រៅប្រទេសបានមានសិទ្ធិបោះឆ្នោតតាមរយៈរដ្ឋសភាហ្នឹងក៏យើងនៅតែមានក្តីសង្ឃឹមដែរព្រោះអីឥឡូវហ្នឹងគឺគណៈកម្មការនីតិកម្មកំពុងតែពិចារណាហើយមិនយូរទេនឹងដាក់ចូលសភាហើយយើងសង្ឃឹមថារដ្ឋសភាទាំង123រូបហ្នឹងនឹងគ្រប់គ្រងនៅការធ្វើបសុតនកម្មច្បាប់នេះតាមរយៈការបោះឆ្នោតជាសម្ងាត់តាមមាត្រាទី40នៃបទបញ្ជាផ្ទៃក្នុងរបស់រដ្ឋសភាដែលនិយាយថាការធ្វើបសុតនកម្មច្បាប់គឺត្រូវបោះឆ្នោតជាសម្ងាត់ដើម្បីរក្សាសុចរិតភាពរបស់តំណាងរាស្ត្រម្នាក់ៗបាទលោកប្រឹងឲ្យដូចជាបង្ហាញនៅសុទុធនិយមក៏ប៉ុន្តែបើយើងមើលលទ្ធភាពជាក់ស្ដែងគឺ
ការចុះឈ្មោះបោះឆ្នោតនឹងចាប់ផ្ដើមនៅសប្ដាហ៍ក្រោយនេះហើយគឺថ្ងៃទី1ខែកញ្ញារហូតដល់ថ្ងៃទី9ខែវិច្ឆិកាហើយនីតិវិធីច្បាប់ទម្រាំដល់ធ្វើហើយនឹងនៅស្រុកខ្មែរយើងដឹងហើយវាចំណាយពេលយូរតើមិនអញ្ចឹងមិនអ្នកដែលមិនទាន់បានចុះឈ្មោះនឹងមិនខកខានឱកាសបោះឆ្នោតនៅឆ្នាំ2018ហើយណាចំណុចនេះមិនជាបញ្ហាទេនៅក្នុងបច្ចេកទេសព្រោះអីនីតិវិធីនៃការស្នើច្បាប់ឲ្យមានការធ្វើវិសោធនកម្មច្បាប់ដែលស្នើឡើងដោយតំណាងរាស្ត្រទាំង33រូបនោះគឺជាចម្ពោះពិសេសដែលយើងហៅថាចម្ពោះពិសេសហ្នឹងគឺនិយាយតែចំពោះពលរដ្ឋខ្មែរនៅក្រៅប្រទេសទេដូច្នេះបើសិនតែគួរជបមើលឃើញថារដ្ឋាភិបាលមានការយឺតយ៉ាវក្នុងការអនុម័តច្បាប់ដើម្បីឲ្យពលរដ្ឋខ្មែរនៅក្រៅប្រទេសបានចោះឈ្មោះនៅតាមកាយឡ័យក្រៅប្រទេសហ្នឹងគឺយើងអាចដាក់នីតិវិធីថ្ងៃខែពិសេសក្រោយខុសពីស្រុកខ្មែរក៏បានដែរព្រោះថាក្នុងច្បាប់នឹងការបោះឆ្នោតក៏បោះឆ្នោតមុនស្រុកខ្មែរមួយថ្ងៃដែរសម្រាប់ប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសនឹងអញ្ចឹងយើងអាចហៅថាចម្ពោះនឹងជាចម្ពោះពិសេសនៅក្នុងរដ្ឋធម្មនុញ្ញដែលធ្វើវិសោធនកម្មនឹងអញ្ចឹងមិនមានជាបញ្ហាទេចំពោះពេលវេលានឹងឲ្យតែយើងមានឆន្ទៈនយោបាយទាំងអស់គ្នាតើកន្លងមកអ្នកដែលទៅបោះឆ្នោតដែលជាពលរដ្ឋខ្មែរអមេរិកឬកាណាដាឬកបារាំងអីទៅពីក្រៅទៅចោះឈ្មោះនៅក្នុងប្រទេសខ្មែរហើយដើម្បីបោះឆ្នោតនឹងតើមានច្រើនទេបាទលោកសង្កេតឃើញដែរពីដើមខ្ញុំមិនសូវឃើញចាប់អារម្មណ៍ទេប៉ុន្តែការបោះឆ្នោតឃុំសង្កាត់ហើយនឹងការដែលពួកយើងត្រៀមខ្លួនសម្រាប់ការបោះឆ្នោតឆ្នាំ2018នេះយើងឃើញថាពួកយើងដែលនៅក្រៅប្រទេសនៅប្រទេសទី3ហ្នឹងគឺមានការខ្វាយខ្វល់ហើយសោះស្រួលគ្នាចង់សោះស្រួលគ្នាទៅជួយជាតិនឹងច្រើនទៅជួយចោះឈ្មោះបោះឆ្នោតនឹងចង់បានបោះឆ្នោតនឹងខ្ញុំសង្កេតទៅឃើញច្រើនហើយច្រើននឹងមិនមែនថាមកពីក្រុមណាទេគឺប្រជាជនខ្មែរយើងនៅក្រៅប្រទេសដូចយើងដឹងស្រាប់ហើយគឺមានទាំងអ្នកគ្រប់គ្រងគណៈបកកណ្ដាលអំណាចហើយមានទាំងអ្នកគ្រប់គ្រងគណៈបកសង្គមជាតិអញ្ចឹងការដែលប្រជាជននៅក្រៅប្រទេសនឹងចាប់អារម្មណ៍ច្រើនខ្ញុំយល់ថានឹងជាបាតុភូតថ្មីមួយសម្រាប់ប្រវត្តិសាស្ត្រកម្ពុជាបាទសូមអរគុណលោកសេងសុភ័ណ្ឌដែលជាប្រធានគណៈកម្មាធិការដើម្បីសិទ្ធិបោះឆ្នោតរបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសឆ្លៀតឱកាសផ្ដល់បទសម្ភាសន៍ដល់ VOA សូមជម្រាបលាលោកបាទបាទជម្រាបលាលោកកំសែងអរគុណច្រើនលោកអ្នកនាងទើបបានស្ដាប់បទសម្ភាសន៍រវាងលោកម៉ែនកំសែងនៃ VOA ជាមួយលោកសេងសុភ័ណ្ឌប្រធានគណៈកម្មាធិការដើម្បីសិទ្ធិបោះឆ្នោតរបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសដែលស្នើសុំឲ្យកោជោបនីរាករប្រកាសរបស់ក្រសួងមហាផ្ទៃដែលបន្ថែមនីតិវិធីក្នុងការចោះឈ្មោះអ្នកបោះឆ្នោតថ្មីលោកអ្នកនាងអាចស្ដាប់បទសម្ភាសន៍នេះទាំងស្រុងឡើងវិញបានដោយចូលទៅកាន់អាស័យដ្ឋាន khmer.voanews.com លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង5ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីថ្មីពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះលោកឈឹមសុមេតនឹងជូនព័ត៌មានអន្តរជាតិសង្ខេបបញ្ចប់ចាសសូមអញ្ជើញលោកសុមេតអរគុណអង្គការទេសន្តរប្រវេអន្តរជាតិហៅកាត់ថា IOM បានឲ្យដឹងថាយ៉ាងហោចណាស់មានជនជាតិភាគតិចរ៉ូហីងយ៉ាចំនួន 18,000 នាក់បានរត់គេចខ្លួនទៅកាន់ប្រទេសបង់ក្លាដេសកាលពីសប្តាហ៍មុនចាប់តាំងពីការវាយប្រយុទ្ធគ្នាជាថ្មីបានផ្ទុះឡើងរវាងពួកសកម្មប្រយុទ្ធនិងពួកយោធានៅក្នុងប្រទេសភូមាអង្គការ IOM បានបញ្ជាក់ថាការវាយប្រហារជាច្រើនដែលធ្វើឡើងដោយពួកបះបោររ៉ូហីងយ៉ាកាន់សាសនាអ៊ីស្លាមទៅលើកងកម្លាំងសន្តិសុខនៅតំបន់ភីកាំងជើងនៃរដ្ឋរាខាញ់ប្រទេសភូមានឹងការប៉ះទង្គិចគ្នាជាបន្តបន្ទាប់មកទៀតជាមូលហេតុដែលបណ្ដាលឲ្យជនអំបូររ៉ូហីងយ៉ាក្នុងចំនួនយ៉ាងច្រើនដូចនេះគេចចេញពីប្រទេសភូមាអង្គការដដាលនេះបានលើកឡើងថាចំនួនមនុស្សដែលជាប់គាំងនៅក្នុងតំបន់ចំនួននៅតាមព្រំដែនគឺពិតជាពិបាកក្នុងការកំណត់ឲ្យបានច្បាស់លាស់ក៏ប៉ុន្តែអង្គការនេះបានបន្ថែមថាចំនួនមនុស្សដ៏ច្រើនទំនងជានៅជាប់គាំងនៅក្នុងតំបន់មានចំនួននោះមន្ត្រីកាណាដាបានចាប់ខ្លួនអគ្គតិជនម្នាក់
ដែលសហរដ្ឋអាមេរិកតាមប្រម៉ាញ់ខ្លាំងខ្លាបំផុតឧក្រិដ្ឋជនដែលមានកំណត់មកពីប្រទេសលាវរូបនេះរងការចាប់ប្រកាន់ថាជាអ្នករត់ពន្ធគ្រឿងញៀនដែលបានរត់គេចខ្លួនអរយៈពេលជាង10ឆ្នាំហើយប៉ូលីសនៅក្នុងទីក្រុងម៉ូរីអាល់បាននិយាយថាបុរសឈ្មោះកាត់ថៃខៅផនស៊ីសាន់ថាស៊ីចាន់ថាអាយុ35ឆ្នាំរូបនេះកំពុងត្រៀមជក់ថ្នាំញៀននៅក្នុងអតឈានសាធារណៈមួយកន្លែងពេលដែលពួកប៉ូលីសពីរូបបានចូលទៅជិតនឹងសួរនាំបរិសុទ្ធនោះបន្ទាប់មកបរិសុទ្ធនេះបានព្យាយាមរត់គេចពីប៉ូលីសក៏ប៉ុន្តែប៉ូលីសបានចាប់ខ្លួនបរិសុទ្ធនោះបានដោយបទសង្ស័យថាមានការកាន់កាប់គ្រឿងញៀនបរិសុទ្ធនេះត្រូវបានទីភ្នាក់ងារពង្រឹងច្បាប់អន្តរប្រវេសន៍និងគយរបស់សហរដ្ឋអាមេរិកចាត់ទុកនៅក្នុងបញ្ជីនៃឧក្រិដ្ឋជន10អ្នកដំបូងដែលសហរដ្ឋអាមេរិកត្រូវការចាប់ខ្លួនខ្លាំងខ្លាបំផុតចាប់តាំងពីបរិសុទ្ធនេះត្រូវបានកាត់ទោសកាលពីឆ្នាំ2005មកមន្ត្រីរដ្ឋាភិបាលសហរដ្ឋអាមេរិកម្នាក់បានរិះគន់លើកិច្ចព្រមព្រៀងមួយដែលឈានដល់ការជម្លៀសចេញនូវយុត្តិជននៃក្រុមជននិយមរដ្ឋអ៊ីស្លាមនិងជនស៊ីវិលរាប់រយនាក់ពីព្រំដែនរវាងប្រទេសលីបង់និងប្រទេសសេរីទៅកាន់តំបន់នៃជិតប្រទេសអ៊ីរ៉ាក់ដោយបាននិយាយថាពួកជននិយមទាំងនោះគួរតែត្រូវគេសម្លាប់នៅសមរភូមិប្រយុទ្ធទៅវិញទីកិច្ចព្រមព្រៀងជម្លៀសចេញដែលជាកិច្ចព្រមព្រៀងដំបូងមួយដែលត្រូវបានផ្សព្វផ្សាយជាសាធារណៈនេះបានធ្វើឲ្យប្រជារាស្ត្រអ៊ីរ៉ាក់ជាច្រើនអ្នកមានការខឹងសម្បារដោយពួកគេបានចាប់ប្រកាន់រដ្ឋាភិបាលសេរីនិងក្រុម Hezbollah នៅប្រទេសលីបង់ថាបានយកពួកជនសកម្មប្រយុទ្ធទាំងនេះមកចាក់ចោលនៅព្រំដែនអ៊ីរ៉ាក់ជាជាងកំចាត់ពួកវានោះចោលទីផ្សាយរបស់ VOA នៅរាត្រីនេះចាប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com ហើយនៅវេលាព្រឹកស្អែកសូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំពីម៉ោង5ដល់ម៉ោង 5:30 នាទីតាមរលកវិទ្យុ 31 និង 49 ម៉ែត្រត្រូវនឹងកម្រិត 9320 5915